ការលក់នៅលើ Facebook ពេលនេះមិនដូចពីមុនឡើយពីមុនឲ្យតែផលរូបភាពឬវីដេអូមានអ្នក like មានអ្នក comment មានអ្នកទិញហើយប៉ុន្តែពេលនេះតាំងតែ live វីដេអូលក់បញ្ចុះតម្លៃទើបមានអ្នកទិញការ live វីដេអូលក់បញ្ចុះតម្លៃក៏មិនដូចពីមុនដែរពីមុនឲ្យតែ like មានអ្នក menu មានអ្នក comment មានអ្នកទិញហើយប៉ុន្តែពេលនេះតាំងតែ advertise បន្ថែមទើបលក់បានការ advertise រឹតតែមិនដូចពីមុនពីមុន1ដុល្លារ2ដុល្លារក្នុងមួយថ្ងៃរកអតិថិជនបានហើយប៉ុន្តែពេលនេះ5ដុល្លារ10ដុល្លារក្នុងមួយថ្ងៃរកអតិថិជនបានឡើយនិយាយពីអតិថិជនវិញពេលនេះរឹតតែមិនដូចពីមុនពីមុនសួរនាំតែពីម៉ាត់ទិញឡើងស្រួលប៉ុន្តែពេលនេះឲ្យតែសួរនាំដឹងតម្លៃហើយស្ងាត់ជ្រៀតតើបញ្ហាទាំងនេះមកពីហេតុអ្វីតើយើងត្រូវធ្វើបែបណាដើម្បីដោះស្រាយបញ្ហាមួយនេះថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកពីចម្លើយនៃសំណួរដ៏លំបាកមួយនេះប្រកបណាការរកស៊ីនៅលើ Facebook ពេលនេះមានការប្រែប្រួលអាហារអ្នកទិញនៅលើ Facebook ពេលនេះខ្លាចជាអ្នកលក់អាហារគេក៏លក់យើងក៏លក់ដែលនេះមានន័យថាអ្នកទិញមានជំរើសច្រើនជាងមុនក្រៅពីអ្នកនៅមានអ្នកលក់ជាច្រើនទៀតកំពុងតែរង់ចាំពួកគេកំពុងតែធ្វើ promotion កំពុងតែ advertise កំពុងតែបញ្ចុះតម្លៃយ៉ាងគ្រប់គ្រឹកពួកគេប៉ុន្តែទាំងអស់នេះវាមិនមែនជាបញ្ហាសម្រាប់អ្នកឡើយ Facebook អតិថិជនគូប្រជែងវាមិនមែនជាបញ្ហាឡើយពួកគេប្រែប្រួលយ៉ាងណាក៏មិនមែនជាបញ្ហាសម្រាប់អ្នកដែរបញ្ហាសម្រាប់អ្នកនៅពេលនេះនោះគឺអ្នកមិនចេះប្រែប្រួលអ្វីតទៅសោះអ្នកនៅតែប្រើវិធីសាស្ត្រលក់ដដែលៗរបស់អ្នកពីមុនលក់បែបណាពេលនេះនៅតែបន្តធ្វើបែបនេះដដែលអ្នកនៅតែប្រើវិធីសាស្ត្រលក់ប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំរបស់អ្នកទោះបីជាអ្នកលក់មិនដាច់យ៉ាងណាក៏ដោយដែលនេះវាមិនមែនជា DNA របស់អ្នករ៉ូស៊ីឡើយអ្នករ៉ូស៊ីគ្មានពាក្យទទាស់ច្រកគ្មានពាក្យថងប់រឡាឡើយផុសរូបភាពលក់មិនដាច់ផុសវីដេអូហោវីដេអូលក់មិនដាច់ live វីដេអូ live វីដេអូលក់មិនដាច់ advertise advertise រកអតិថិជនបានរៀនពីវិធី advertise រកអតិថិជនទៅតបានរកអតិថិជនបានហើយអតិថិជនមិនព្រមទិញរៀនពីវិធីបញ្ចុះបញ្ចូលរៀនពីវិធីលក់ឲ្យអតិថិជនទិញរៀនម្ដងមិនចេះរៀនពីរដងរៀនគ្រូមួយមិនចេះរៀនគ្រូមួយទៀតរៀនតតែចេះរៀនតតែអ្នកអាចជោគជ័យធ្វើវាឲ្យតតែបានសម្រេចនេះហើយទៅគេហៅតអ្នករកស៊ីពិតប្រាកដមិនតច្រកមិនងាប់រឡាសូមកុំយកការប្រែប្រួលរបស់ Facebook ឬក៏អតិថិជនឬក៏ពូបច្ចេកទេសរបស់អ្នកយកមកធ្វើជាលេសនៃការលក់មិនដាច់របស់អ្នកលក់ដាច់ឬមិនដាច់វាស្ថិតនៅលើខ្លួនរបស់អ្នកអ្នកត្រូវចាំថាអាជីវកម្មរបស់អ្នកឆ្លុះបញ្ចាំងពីសមត្ថភាពរបស់អ្នកជួបគ្នានៅក្នុងវីដេអូបន្ទាប់